ឥឡូវមិនទៅក្នុងវិមានកុសកាត់បលាទៅណាអស់អញ្ចឹងហើយចុះណាគេមកដេកនេះនៅនឹងអត់ទៅវិញពុកអីអ្នកបងចា
តិបតគិបន្តំណឹងសូនចឹងជាង10ឆ្នាំមកហើយតែពុកវាយលោតែពុកសឹកកំណត់គ្រប់បែបទីកន្លែងទាំងអស់បាទខ្ញុំស្លាប់ហើយលោកបងខាងណានេះទៅចំនួនច្រើនខែច្រើនថ្ងៃណាមកហើយខ្ញុំនឹកលោកបងអីម្លេះបើសិនជាលោកបងផ្ដាល់ដំណឹងឲ្យខ្ញុំពេលណានោះខ្ញុំនឹងរៀបចំតបតែងខ្លួននិងគ្រឿងអលង្ការឲ្យមីខ្សាដើម្បីកុំឲ្យលោកបងសង្ស័យតែបើមិនដឹងមកថ្ងៃណាឬក៏មកដល់ពេលណាបែបនេះឲ្យខ្ញុំត្រៀមចាំមិននឹងកើតទៅដូច្នេះឲ្យវានៅលះហេលាហាមខោមិនខោអើមិនអើអញ្ចឹងទៅវាសមមកវាហើយក្មេងអូយលោកបងនេះលោកបងអញ្ជើញមកដល់យូរហើយលោកបងខ្ញុំនឹកលោកបងខ្លាំងណាស់ចុះអញ្ជើញទៅចំនួនលើកនេះហេតុអីក៏យូរម្ល៉េះលោកបងតាមកាប់ប៉ុតទៅមុខជាមួយរបស់បងជើងនេះវាពិបាកលក់បន្តិចអូអញ្ចឹងបានជាយូរលោកបងអត់ចុះរក្សាទៅណាអូរក្សាមែនទេថ្ងៃនេះគឺមិនសូវស្រួលខ្លួនសម្រាប់ឲ្យលោកបងនៅក្នុងបន្ទប់អូសម្រាប់ក្នុងបន្ទប់មែនទេចាអូចាំដល់ថ្ងៃនេះមើលថែគេបានល្អទេអូយល្អណាស់លោកបងអូននេះព្រៀនបដៅកូនណាដូចជាសម្ពុតនៅក្នុងភ្នក់អញ្ចឹងលោកបងដឹងទេសូម្បីតែសម្មោចមួយវានៅលើសាច់កូនរបស់យើងណាក៏វាមិនបានអីរបស់ព្រោះអីវាជ្រោះព្រោះអីសាច់កូននេះអលងបានប្លែកទេចាប់មកព្រេតណាចាអើយហើយចុះពីខ្ចឹកវាទៅឯណាងាប់ទៅឯណាទៅនេះហាមកពីកានរសាចាប់ពចុះឯណាគេដាក់ឲ្យកូនដេកនឹងអត់ម៉ែម៉ែនេះមកទេចាហើយចុះឯណាគេមិនឲ្យកូនទៅរៀនម៉ែគាត់ប្រាប់ខ្ញុំថាអត់ឲ្យខ្ញុំទៅរៀនទេព្រោះកូននឹងវាឈាមថោកអត់ចាមិនដៃមិននេះមែនទេអើយាយត្រាំហ្នឹងហើយអូហូបយាយអស់លីងហ្មងត្រាំហ៎កូននឹងវាត្រាំណែក្មេងត្រាំមែនតាហើយចុះអ្នកណាគេឲ្យកូនហូបបាយនឹងអត់នឹងក៏ម៉ែដែរថាខ្ញុំមានសំនឹងទីអញ្ចឹង
ុំលៀកបំពាក់របស់ពុកដែលពុកកាត់ទៅទុកក្នុងវិមានជាច្រើនសម្រាប់កូនបាយជាកូនមិនសម្លៀកបំពាក់បាយជាស្លៀកពាក់បែបនេះទៅវិញតើអ្នកណាគេឲ្យស្លៀកពាក់ម៉ែណាស់ធៀមចុះអ្នកណាគេដែលហៅកូនថាឈាមថោកនឹងក៏ម៉ែដែរពុកខ្ញុំប្រាប់ណាមុននឹងខ្ញុំចេញទៅមុខចំនួនខ្ញុំបានប្រាប់ហើយកូនមានតែមួយក្របតែប៉ុណ្ណោះចេះឆ្ងាយបន្តិចដេសាចាប់ពុកចុះអ្នកណាគេដែលប្រាប់រឿងរ៉ាវទាំងអស់នេះថាម្ដាយរបស់កូនជាបផាហ្នឹងក៏មិនដែរខ្ញុំមកប្រាប់នាងហើយតាដាស់ធៀមខ្ញុំប្រាប់នាងហើយថារឿងរ៉ាវទាំងអស់មិនតន់ដល់ពេលដែលនាងទៅប្រាប់គេពីរឿងឪពុកម្ដាយរបស់គេទេចុះហើយនេះលោកបងអានេះពីមុខក៏ធ្ងន់ហ្មងលោកបងមិនពីក្រោយវាអត់អីណាធ្ងន់តែពីមុខនេះខ្ទេចហ្មងបន្តែនេះមិនត្រាប់តម្លៃរបស់ខ្ញុំសុំតែរបស់ខ្ញុំនិយាយមួយជាមួយអ្នកនាងខ្ញុំថាមិនតន់ដល់ពេលដែលត្រូវប្រាប់ពីរឿងឪពុកម្ដាយរបស់គេទេមកពីកូនតកូនពីវាសួរពេកដល់លបងជីករឿងជីកូនអោទ្រាំបានប្រាប់ហ្មងប្រាប់ត្រង់ហ្មងកុំឲ្យបាបនេះមិនត្រាប់តម្លៃរបស់ខ្ញុំទេខ្ញុំជិះចង់លាក់ដែរណាលបងបន្តែខ្ញុំខ្លាចបាបនាងសួររហូតញាវសួររហូតនេះធ្វើបែបនេះវិហាបីដូចជាយកពូថៅមកពូទូរបស់ខ្ញុំចឹងតែនេះទេឥឡូវអូនខុសហើយតង្វើទាំងអស់ខុសហើយចាអូននឹកកំហុសនឹកកំហុសមែនទេចាប៉ុន្តែមុននឹកកំហុសពីពូពេលអស់ទៅហើយអូយអត់តាន់ហួតទេ5ខែតីបើណៃដល់ពេលវេលាខ្ញុំមិនអោយនាងនិយាយប្រាប់ឯណាម្នាក់បានចេញហាត់ចុះហេតុម៉េចក៏មុតនាងដាច់បាច់មកនេះឈប់បែបើសិនជាឈប់ល្អហើយទៅតែនាងចាល់មែនទេបាត់ទៀតណាលោកបងឈប់ហើយសន្យាលើកនេះជិះលើកចុងក្រោយហ៊ានស្បត់ណាហ៊ានអើយស្បត់មិនលោកតាប្រហែលក្រាញ់
ស័ក្តិសិទ្ធិអើយសបថាមិនទៅខ្ញុំសុំសបថបើសិនជាខ្ញុំធ្វើបែបនេះទៀតហីសុំឲ្យឡានកិនខ្នល់បងហើយដេសាមកនេះបុកប្រាប់កូនចាប់ពីពីតទៅរស់នៅក្នុងពិមាននេះអ្នកណាម្នាក់ក៏មិនអាចបះបោះកូនបានទេមិនមែនតែកូនជាមិនមែនជាកូនរបស់ពុកបង្កើតនេះហើយនេះបើសិនជាអ្នកណាបះបោះកូនតាមមិនស្អីសោះកូនតែប្រាប់ពុកឆ្ងាយអស់កម្លាំងហើយមានលុយក្នុងសំដីក្រៅផ្អែមណាស់ប៉ុន្តែខាងក្នុងវាអាលុយអាលុយមិនដែលដាក់ស្ករផងខ្ញុំប្រាប់នាងណាចាប់ពីថ្ងៃតទៅរក្សាជាក្មេងស្រីដែលកំពុងតែពេញវ័យនឹងការសិក្សាចាកំពុងតែលួងលោមឲ្យគេខិតខំនៅតម្រិះវិជ្ជារបស់គេឲ្យគេខិតខំចាលោកបងមិនមែនត្រូវធ្វើបាបគេស៊ីបាយនឹងដីដីនឹងអត់សុំលៀបបពាក់ក៏គ្មានដែរនាងទុកលុយយន្តណាទុកឲ្យម៉ែនឹងឯងមែនទេអូយអត់ទេលោកបងខ្ញុំយកលុយទៅលបែងអូយអត់ទេទុកតែគ្រឿងអលង្ការនឹងលុយបែងហឹងសាលោកបងសាទៀតពីទុកហឹងសាខ្ញុំប្រហឹងសាមែនប៉ុន្តែចំពោះអ្នកដែលខូចបើសិនជាប្រពន្ធភរិយាត្រឹមត្រូវខ្ញុំមិនហ៊ានលើកដៃទៅប៉ះពាល់មួយសរសៃសក់ឡើយប៉ុន្តែប្រពន្ធដូចជានាងនេះមីប៉ិនចាក់អួយនេះមានគួរចឹងដែរមកនេះមកនេះឈប់អីស្រស់បាយគ្រូបាយចាប់ពីថ្ងៃហ្នឹងតើនាងត្រូវតែមើលកូនរបស់ខ្ញុំបានល្អឬទេបើហ៊ានប៉ះពាល់តែមួយសរសៃសក់ខ្ញុំធាក់នាងខ្លាំងជាងនេះចាលោកប្រុសណែធានណាលោកប្រុសអាមិនទីក៏នាងដែរលោកប្រុសវាត្រូវគ្នាណាពីហ្នឹងតែនៅមុខគ្នាទៅចាលោកប្រុស
ទាំងនេះនេះពីដើមមកណាជាង10ឆ្នាំលោកបងមិនដែលលើកដៃលើកជើងប្រាប់ប្រហឹងសាចំពោះប្រពន្ធម្ដងណាទេចុះហេតុអីពេលវេលាថ្ងៃនេះដោយសារតែមីក្មេងចង្រៃម្នាក់ហ្នឹងនេះលោកបងស្រឡាញ់ជាងយើងជាប្រពន្ធទៀតឯកិត្តិមើលយើងគួរតែធ្វើយ៉ាងណាចំពោះមីខ្សាហ្នឹងលោកស្រីតែម្ដងឯងទៀតអីចេះម៉េះរឿងគេហើយយាយអ្នកស្រុកឯភូមិឃើញប្រៃប្រពន្ធគេឈ្លោះគ្នាបាយចិត្តមកមកបានអីជួយបណ្ដៅកុំអីបាយប្រពន្ធថឹងសាអីចឹងចំអកគេបានអីជួយខាត់នេះអត់ទៀតជួយសាយហាហាហ្នឹងបាត់ប្រវេអស់កុំចេះឬគេឥឡូវគិតមិនធ្វើយ៉ាងណាក៏ដោយម្ដងនេះមានតែមីខ្សាតែម្នាក់គត់វាជាអ្នកនាំរោគនាំរឿងដល់យើងនេះបានយកឈឺខ្លួនចឹងហាប៉ិនមែនទេលោកស្រីមានតែតោចាត់ការវាមកលោកស្រីអញ្ចឹងហ៎ចាបើអញ្ចឹងណាម៉ែវាងាប់មួយហើយចុះចាំការទៀតឲ្យកូនវាងាប់មួយទៀតត្រូវតែកុំចាត់វាចោលទៅលោកស្រីនាំអញមកខ្ទមខ្ទមរូងភ្នំឲ្យជ្រៅអូជ្រៅថាអាស្អីគេអាធិតកោមួយដៃឆៅអាខ្អ៊ីងខ្អ៊ីងអីណានេះអូខ្ញុំមិនចាំឈ្មោះទេលោកស្រីខ្អ៊ីងគឺអីទេអញប្រាប់វៃងប់ឥឡូវក្រែងប្រាប់ថាអានឹងជាធិតកោដៃដល់ហីធិតកោដៃដល់តែអត់ចាំឈ្មោះទេលោកស្រីទេឈ្មោះហៅឈ្មោះវាពេកឈ្មោះថាអាខ្អ៊ីងទៅសួរគេមើលអេស្រីងប់ទៅហើយបើនៅជ្រៅម្លងអូយព្រឹកសបល់ឡើយលោកអើយអត់ហ៊ានមកទេអូយអ្នកគុំតែចង់គំរំជាមួយមីខ្សាគំមិនអត់មកសោះថ្ងៃដល់ថ្ងៃលោកស្រីថ្ងៃគេប្រាប់ថាឈ្មោះអាអ៊ីងណោអញថាអញលីសូតាគីងគីងមិនដឹងគេគីងឬអ៊ីងអើមកតរោះតរោះលោកស្រីទៅហៅវាមកហៅមកលោកស្រីអូលោកអ៊ីងណែណារោអើយងាប់ហើយណារោអើយអន្តែសម្លេងអញចង់រៀននោមដាក់ខោអើយមិនមែនលោកស្រីទៅបញ្ជាន់លោកស្រីឲ្យលេចនោមចៃណាមនុស្សអូយលោកស្រីអើយគួរខ្លាចតែលោកស្រីអើយទៅវិញមកអើយបាត់យាយអញទៅវិញហើយចូលសិនអញនិយាយមិនអើវើយមកផ្ទះអីមានកោះអីនិយាយស្រួលបួនលោកស្រីនិយាយស្រួលចាខ្ញុំមានការពឹងពាក់រកលោកអ៊ីងឲ្យធ្វើរឿងមួយណាលោកអ៊ីងបងបានពាក់អញពាក់កើតហ៊ុយពាក់តែគ្រាន់តែឲ្យជួយពុជជួយហ៎ជួយវិញបញ្ញោអញចឹងមិននិយាយខុសរហូតនេះស្រួលបួលលោកស្រីស្រួលបួលអឺគឺលោកនៅក្នុងណែខ្ទមហើយទៅនៅលាអាងភ្នំទៀតដាច់សង្វាញ់មើលទៅអត់មានបាយអត់មានទឹកហូបអត់មានសម្ភារបំពាក់អត់មានមាសប្រាក់លោកត្រូវការឬក៏អត់ចង់មើលងាយអូយមែនទេមែនមើលងាយទេយកមាសមកឲ្យហ្មងមាសប្រាក់ពេចយកមកយករបស់ស្រណោះដៃតើចង់ពឹងឲ្យអ៊ីងរឿងអីអូគឺពឹងឲ្យលោកអ៊ីងនេះទៅសម្រាប់ក្មេងស្រីម្នាក់ណាសម្រាប់ក្មេងស្រីមែនហើយសម្រាប់មនុស្សគឺជារឿងតូចតាចរបស់អ៊ីងទីអូតូចតាចតើក្មេងនោះត្រូវជាអ្វីក៏ក្មេងនោះវាត្រូវជាអ្នកបម្រើនៅក្នុងវិមានរបស់ខ្ញុំទេតែខ្ញុំស្អប់វាអញ្ចឹងចា
ហើយបើសិនជាលោកអ៊ីងធ្វើការបានសម្រេចខ្ញុំនឹងជូនមាសលោកអ៊ីងបណ្ដុងទុំអឺហើយទៅនឹងពេជ្រពីទូសុរកានច្រើនហើយស្រីស្រីអ្នកបំរើឆ្វេងស្ដាំតែម្ដងណាលោកសំខាន់រៀបទំនឹបឲ្យអាអ៊ីងមុនសិនអូភ្លេចឆុងប្រាប់តែមកកែងលើហើយទំនឹបលោកអ៊ីងនេះត្រូវការអ្វីខ្លះទៅចាទំនឹបចាអូយទំនឹបលោកស្រីបើកប្រហោងទៅជិះស្ដាប់អូយប្រហោងទៅជិះទៀតស្រាសមលីតស្រាសមលីតមន់ដុតមួយមួនដុតមួយមួនដុតមួនដុតមួនដុតល្អអីគេទៀតអីគេទៀតលោកបាទហ្នឹងអូតាពីមុខហ្នឹងទេអូយស្រួលចង្វាប់ហ្នឹងចាហើយបើសិនជាភិនភាកក្មេងម្នាក់នោះខ្ញុំនឹងប្រាអ្នកបំរើឲ្យយករូបថតមកឲ្យលោកឲ្យមើលមានរូបថតចាល្អតើចាត់ការនៅពេលណាគឺថ្ងៃស្អែកនេះពេលល្ងាចតែម្ដងទៅប្រលប់ប្រលប់ហ្នឹងនៅកន្លែងណាអូនៅខ្ទមក្រៅចំការរបស់ខ្ញុំអូប៉ុន្តែល្ងាចវាដេកកន្លែងណាអូយភ្លេចឲ្យឆឹងនៅក្នុងបន្ទប់ក្នុងបន្ទប់ឃើញនេះពេកវាខុសនៅក្នុងបន្ទប់បន្ទប់វិមានរបស់ខ្ញុំហ្នឹងណាលោកអ្នកបម្រើរបស់ខ្ញុំជាអ្នកនាំផ្លូវលោកទៅតែម្ដងមិនមែនទេណាលោកមិនបាច់អូយធ្វើយ៉ាងម៉េចតើលោកយ៉ាងម៉េចតើលោកស្គាល់ទេបើបើទៅចូលបន្ទប់ខ្ញុំទៅឡើយរៀបចំតែមួយដុតមួយនឹងស្រាសមកលីទុកឲ្យហើយចាអូយជួលស្រួលមែនហ្នឹងតែកុំភ្លេចអូយកុំភ្លេចនៅមាសបណ្ដងតុងចាចាចាមាសមាសមាសបណ្ដងតុងលោកអ៊ីងលោកចាចាចាអូកាកាណែអូអស់ហើយអស់ហើយលោកទៅចុះចាទៅហើយខោផ្លូវហើយមកផ្លូវណាមិនទៅផ្លូវណាទៅទៅទៅលុយគេត្រូវតែធ្វើកិច្ចការរបស់អីមិនដែរខកខានដល់ទីឬសម្រាប់មនុស្សគឺជារឿងតូចតែបងលិចឲ្យឆឹងតើក្នុងបន្ទប់នេះបន្ទប់មួយណាហេបន្ទប់មួយណាអាអ្នកជួលក៏មិនប្រាប់ឲ្យត្រង់ទេខ្ញុំផងចុះម៉ែអើយខ្ញុំទឹកម៉ែណា
អត់ទើកុសលឲ្យម៉ែឲ្យម៉ែតាមថែរក្សាកូនផងចំណែកឯម្លេះថ្ងៃនេះអារម្មណ៍របស់ខ្ញុំនៅមិនស្ងប់មានអារម្មណ៍ថាទឹកម៉ែខ្លាំងនៅក្នុងនោះថតនឹងសោះខាងណាមានតែបន្ទប់មួយនេះទេឬមួយក៏មានក្មេងនោះវាមិនទាន់មកល្អ
មិនបាច់សម្លាប់ដល់ផ្ទាត់អីក៏វាងាប់ដែរបើកណៅវាបោះគឺប្រកបជាដាច់បំពង់កស្លាប់ជីវិតមិនខានហើយការអ៊ីងបានសម្រេចអេអីគេរួចឆ្ងាយអូយឆ្ងាយក្តៅនឹងក៏វាក្តៅចុកដៃចុកជើងអស់កម្លាំងហើយមីខ្សុចនោះទៅរៀបបាយរៀបទឹកឲ្យឯងឯណែហើយចុះស្មើណែមីខ្សាវាទៅឯណាវាមិននៅមិនដឹងជាបានសម្រេចឬក៏អត់ទេអាក្អីងអាក្អោនស្អីគេនោះអូយអស់កម្លាំងណាស់ចុកដៃចុកជើងយីថ្ងៃនេះមីខ្សាល្អនេះចេះដួទឹកដួអីទុកឲ្យម្ដាយម្ដាយមកពីហត់នឿយបែបនេះវាស្រែកទឹកអស់កម្លាំងខ្លាំងណាស់អូ18ឆ្នាំហើយទឹកធ្វើល្អថ្ងៃហ្នឹងឯនេះមិនដែលត្រូវចិត្តម្ដងណាសោះមិនក្រន់បើដែរគិតសពសពទៅវាស្អប់វាខ្ពើមក៏ប៉ុន្តែវាមានចិត្តអាណិតដែរតើចេះដឹងទុកធរៈឯងចឹងអឺមើលតំណងប្អែផតិជ្ជៈទៀតសស្គមងនេះតិជ្ជៈចិត្តវាមានកម្លាំងងាប់អត់ទៅអូដេកស្ដូបទៅហើយតែថាងាប់ងាប់ហើយពីណាចេះហាបំពល់មីក្មេងមិនបានជាមកងាប់មីកញ្ចាស់នេះវិញហេហេអត់មានទៅស្រាប់ទេឲ្យលុយអីសិនហេមីកញ្ចាស់មីកញ្ចាស់
នេះគឺជាផ្ទះរបស់អកុសលហេតុអីបានជាផែនដីធំម្លឹងបណ្ដាលឲ្យខ្ញុំជួបនៅក្រុមគួសាររបស់វាអញ្ចឹងទៅវិញហេចង់ឲ្យយកឬមួយក៏ក្មេងនោះគឺជាកូនរបស់អកុសលមែនគឺប្រកាសជាកូនអកុសលបានជាមនុស្សស្រីកញ្ចាស់ម្នាក់នោះជួលយើងសម្លាប់ក្មេងនោះប្រហែលជាវាមានគំនុំជាមួយក្មេងនោះហើយខ្ញុំឃើញរូបរាងគេហាក់បីដូចជាខ្លាចខ្ញុំខ្លាំងណាស់តាមការពិតខ្ញុំមានបំណងល្អចំពោះគេតែប៉ុណ្ណោះអាចបងចុះហាត់ដើម្បីក៏ឯងតែខ្លួនបែបនេះឯងប្រកាសជាមិនដឹងថាកូនស្រីរបស់ឯងនឹងកំពុងតែរស់នៅជាមួយនឹងខ្ញុំពេលនេះខ្ញុំកំពុងតែស្វែងរកឪពុករបស់គេមិនបានទេខ្ញុំមិនអាចបដិអោយអាចប់ព័ន្ធរត់ទៅឆ្ងាយបានទេខ្ញុំទៅតែហៅគេជប់ដើម្បីឲ្យគេដឹងរឿងទាំងអស់នេះជប់មិនដឹងតើណាមកណាបានជិះមិននៅក្នុងព្រៃតឯងខ្ញុំម្ដងទឹកដងទឹកចាកុំខ្លាចពូជិះមនុស្សល្អទេមកនេះមកចាមកមកពូមនុស្សល្អទេនោះល្អទេខ្ញុំម្ដងទឹករាល់ថ្ងៃអត់ដាច់ឃើញពូផងហ្នឹងពូជាសមាជិកថ្មីចាឈ្មោះអីគេខ្ញុំឯងហ្នឹងឯងឈ្មោះថារក្សារក្សាចាកូនណាគេឪពុកឈ្មោះកុសលចាអាកុសលតើអម៉ែអាកុសលដែលនៅក្នុងវិមានធំនៅកណ្ដាលភូមិនឹងមែនទេមែនហើយតែអ្នកក៏ស្គាល់មកខ្ញុំដែរអត់ចង់ពួកអីណាដល់ទេថាមានមនុស្សស្រីម្នាក់ជួលយើងដើម្បីសម្លាប់ក្មេងតូចឯងរួននាងឯងគឺជាកូនរបស់អកុសលជាសត្រូវចាស់របស់ឯងយើងមិនអាចទុកឲ្យនាងឯងរស់បានទេអត់ទេនាងឯងឲ្យស្លាប់
ឈប់បងចុះសេចក្តីរបស់ឯងនេះឬមួយក៏មួយជីវិតរបស់ឯងនេះឯងសាងតែអំពើបាបមកទេឯងឈប់និយាយមកព្រោះតែយើងដើរនៅផ្លូវមួយនេះហើយយើងដើរអត់ចប់ព្រោះតែក្មេងមួយនេះជាកូនរបស់ឯងទើបមានមនុស្សស្រីម្នាក់ដែលត្រូវឆ្នាំបំពុលស្លាប់នៅក្នុងផ្ទះបាយនោះបានទៅជួលអញឲ្យសម្លាប់នាងនេះចោលខ្ញុំនឹងហើយដើរផ្លូវមួយនេះគឺឯងដើរឲ្យចប់អើពុកក្មេងប្រពន្ធរបស់ឯងគឺសិតសង្តែជាស្លាប់ដោយសារឯងទាំងអស់ឬមួយក៏ឯងចង់សម្លាប់កូនរបស់ឯងមកកាន់ទីមិនទេឯងថាម៉េចយើងសម្លាប់កូនរបស់យើងមានតែយ៉ាងម៉េចអាចវ៉ាន់ខ្ញុំដឹងថាក្នុងមួយជីវិតនេះតាំងពីតូចរហូតដល់ធំឯងមិនដែលបញ្ចេញឈ្នះជាមួយខ្ញុំទេប៉ុន្តែឯងបញ្ចេញឈ្នះជាមួយខ្ញុំមួយរឿងមួយយ៉ាងតែប៉ុណ្ណោះគឺឯងយកបុប្ផាចេញអំពីដើមទូលរបស់ខ្ញុំមិនត្រឹមតែប៉ុណ្ណោះអឺពុកក្មេងរបស់ឯងគឺឯងសម្លាប់បុប្ផាគឺស្លាប់ដោយសារតែឯងឯងទីកំបុតអមិញមិញគឺឯងចង់សម្លាប់រក្សាជាកូនមកកាន់បាយមិនទេអកសងឯងនិយាយពិតក៏យ៉ាងណាអើមុននឹងបបាក់ខ្លាប់ទៅបបាក់បាត់ផ្លែផ្ដាំអញចិញ្ចឹមបីបាច់ថែរក្សាឲ្យធំពេញបីអញស្រឡាញ់ដូចជាកូនបង្កើតអញស្រឡាញ់ស្មៅជីវិតប៉ុន្តែអញស៊ូទ្រាំដើម្បីស្វែងរកឯងនេះបើសិនជាម្ដាយរបស់គេបាត់បង់ជីវិតទៅហើយប៉ុន្តែឪពុករបស់គេនោះនៅមានជីវិតទៅលើភពផែនដីនេះខ្ញុំទៅតែឲ្យឪពុកនិងកូនរបស់គេទទួលស្គាល់គ្នាប៉ុន្តែពេលនេះឯងបានជួបកូនរបស់ឯងហើយអ្នកសាគឺកូនរបស់ឯងខ្ញុំមានកូនខ្ញុំមានកូនព្រះសង្ឃខ្ញុំមានកូននេះជាពុករបស់កូនហើយពុកគ្រាន់តែជាបីអ្នកបីបាច់ថែរក្សាចិញ្ចឹមកូនតែប៉ុណ្ណោះមិនមែនជាអ្នកឲ្យកំណត់កូនទេប៉ុន្តែគេម្នាក់នេះគេគឺជាឲ្យកំណត់អើកូនឃើញពលិះប្រាក់ទឹកប៉ុណ្ណឹងសប្តាហ៍ថ្ងៃនេះគឺជាគេនេះហើយកូនទទួលស្គាល់គេទៅបងមកមើលតូនបងបង្កើតខ្ញុំនឹងសម្លាប់ខ្ញុំតែតែបងតែដល់ឲ្យស្គាល់កូនបងឲ្យកូនគាត់ក៏សម្លាប់ខ្ញុំបាត់ហើយខ្ញុំអស់គាត់ណាស់បងមិនដឹងទីកោនិយាយជាមួយគេទៅកុសលយើងចង់សុខឲ្យបន្តិចឯងនិយាយថាបុប្ផាស្លាប់តើសពបុប្ផានៅកន្លែងណាតាមកពិតទេសពបុប្ផា
ខ្ញុំមិនចង់ទុកដាក់គ្រួបួនណានៅក្បែរវិមានរបស់ខ្ញុំប៉ុន្តែសំខាន់ពេលនេះជាង10ឆ្នាំមកនេះអាចឃើញកូនរបស់ឯងទេធំហើយនឹងស្អាតណាស់ហើយនឹងឆ្លាតទៀតផងឯងនិយាយជាមួយកូនរបស់ឯងសិនទៅចាំខ្ញុំប្រាប់តាមក្រោយរាសាកូនពុកកូនអើយអត់អីបានជាបបាក់សាត្រូវមកលើខ្ញុំបែបនេះជាមនុស្សម្នាក់ដែលបំផ្លាញសុភ័ក្រនៃកូនទាំងអស់ពុកបានធ្វើបាបម្ដាយរបស់ឯងធ្វើបាបជីដូននិងជីតាពុកគឺជាមនុស្សអត្តមានិយមមនុស្សបានសង្គមតែពុកមិននឹងសមានថាមនុស្សពុកម្នាក់នេះមានកូនទេពេលប្រុសម្ដាយរបស់ឯងលាក់ជាមួយនឹងពុកឲ្យចិត្តរស់សុំទោសណាកូនពុកដឹងទេតាំងពីតូចរហូតដល់ធំប៉ុណ្ណាខ្ញុំទៅរស់នៅជាមួយគេផ្ទះកូនទៅលោកគ្រូជីវិតកូនមានក្តីសុខតែតែមានបកសរនៅក្បែរតែប៉ុណ្ណោះជាបាត់ឆ្នាំហើយដល់កូនរងទុកវេទនាតែពេលបីថ្ងៃនេះតែប៉ុណ្ណោះដែលគាត់បានដឹងច្បាស់ថាគាត់មិនមែនជាឪពុកបង្កើតម្ដាយបង្កើតបើតែដឹងការពិតក៏ហួសពេលអស់ម្ដាយក៏ត្រូវស្លាប់មកពុកឯងមានសភាពអញ្ចឹងពេលដែលខ្ញុំចេញពីវិមាននោះមកខ្ញុំថាគិតថាខ្ញុំទៅតាមរកពុកដល់ខ្ញុំរកឃើញថាខ្ញុំបានជួបពុកឯងហើយពុកក៏ចង់ខ្ញុំទៀតពុកមិនចង់កូនទេឪពុកម្នាក់នេះនៅកាយខ្លួនធ្វើជាមនុស្សល្អកុសលសំឯងប្រាប់គ្នាមកតើឯងបញ្ចុះសពបុផានៅកន្លែងណាចៅបានសពរបស់បុផាខ្ញុំបានបញ្ចុះនៅក្បែរវិមានរបស់ខ្ញុំគឺនៅក្នុងចំការស្នែងនោះមកទេហើយពេលនេះប៉ាកូនចាំទៅណាស់ថាពេលនេះឪពុករបស់កូនកំពុងចាំចាស់ខ្លាំងណាស់ដោយសារតើមើលតែគេធ្វើខុសគេសម្លាប់ប្រពន្ធធ្វើបាបចិត្តធ្វើបាបកាម្ដាយរបស់ឯងជាមនុស្សស្រីម្នាក់ដែលទន់ភ្លន់សម្ដីផ្អែមពីនោះមានចរិតក្រឹកពីដូចស្លូតបងសំជានារីដែលពេញលក្ខណៈកំរោលោកនារីណាស់ព្រៀបតាមដូចជាម្ដាយរបស់ឯងបានដែរប៉ុន្តែផ្អប្រេងវាសនាអាក្រក់ប៉ះទៅលើឪពុករបស់ឯងអាចោវត្តនេះមាន
តែមិនគួរឲ្យគេរាប់អានប៉ុន្តែកូនកុំតូចចិត្តនឹងវាសនាអីពេលនេះគេដឹងខ្លួននឹកទុកកំហុសរបស់គេហើយអ្វីដែលយើងអាចលើកលែងទួយគេបានយើងលើកលែងទួយគេទៅណាគុណណាប៉ុន្តែទេខ្ញុំស្គាល់បកបុកទេបកតែការលើកលែងនេះគឺច្រឡំបំផុតហើយខ្ញុំសន្យាណាថាខ្ញុំមិនខលបុកទេដាសាឬបើកូនឪពុករបស់កូនគេទៅទៅគេធ្វើព្រៀបដាស់ទៀតដាស់មិនបានទេកូនឆាប់ទៅចុងការស្នាចំការស្នាបបាអូនទីកន្លែងនេះមែនទេអូនកន្លែងនេះមែនទេបបាជីណណាបបាមានបាបកម្ម
មើលថែរក្សាកូនលោកគ្រីខ្សិនខ្សៃដងហើមទុកនៃវលវ័យសន្យាមើលថារូកូនរឿងតនកម្មស្នេហាបដាសាឋានសួគ៌សូមសន្មតថាចាប់ដោយបរិមោព្រោះការថ្លែងអំឡងអប្រគុណយ៉ាងជ្រាលជ្រៅបើសិនបើជាមានការខុសឆ្គងក៏សូមមេត្តាខន្តីដោយក្តីអនុគ្រោះជួបគ្នានៅថ្ងៃស្អែកជ្រាលត្រីទី2សូមអរគុណសូមគោរពលា